សូមអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូន Brother and Sister ទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូព័ត៌មានវិទ្យាក្នុង Channel Win Lewon Tech សាជាថ្មីក្នុងវីដេអូនេះខ្ញុំបាទបានធ្វើការពំនាំនិងដកស្រង់មកនៅព័ត៌មានបច្ចេកវិទ្យាស្ដីពីទូរស័ព្ទដៃចំនួនថ្មីមួយម៉ូដែលដែលជាផលិតផលរបស់ប្រទេសជប៉ុនវាគឺស្ថិតក្នុង Brand Sony ហើយមានឈ្មោះថា Sony Xperia 52 Max ដែលជាប្អូនរបស់ Sony Xperia 12 Max បាទទូរស័ព្ទដៃនេះគឺមានលក្ខណៈសម្បត្តិល្អជាមួយនឹងអេក្រង់ខ្នាតកុនហើយមានកាមេរ៉ាល្អកម្លាំងម៉ាស៊ីនខ្លាំងកប់ស្ថិតក្នុងកញ្ចប់តម្លៃជិត $1,000បាទមុននឹងចូលដល់ការវែកញែកនិងបង្ហាញអំពី spec មួយចំនួនរបស់កំពូលទូរស័ព្ទដៃ Xperia 52 Max ខ្ញុំបាទសូមពឹងបងប្អូនអ្នកមកថ្មីឲ្យជួយចុច Sub ដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានពី Channel Win Lewon Tech កាលពីដើមឆ្នាំ2020ក្រុមហ៊ុន Sony របស់ជប៉ុននេះបានបញ្ចេញនៅកំពូលទូរស័ព្ទដៃ Flagship របស់ខ្លួនមួយម្ដាយដែលមានឈ្មោះថា Sony Xperia 12 Maxវាគឺជាទូរស័ព្ទដៃដែលល្អបំពាក់ដោយកាមេរ៉ាខាងក្រៅល្អអេក្រង់ខ្នាតកុនជាមួយនឹងកម្លាំងម៉ាស៊ីនខ្លាំងកប់ហើយដាក់លក់នៅក្នុងប្រទេសកម្ពុជារបស់យើងតម្លៃខ្ទង់$1,000ទូរស័ព្ទដៃនេះគឺហាក់មានភាពជោគជ័យខ្លាំងមែនទែនពីសំណាក់អ្នកប្រើប្រាស់ដោយវាបានជាប់ឈ្មោះក្នុងលេខ5ក្នុងតារាងទូរស័ព្ទដៃដែលលក់ដាច់ជាងគេបំផុតក្នុងកំឡុងខែ7ខែ8មុននេះចំណែកឯកំពូលទូរស័ព្ទដៃចំនួនថ្មី Xperia 52 Max ឯនេះវិញវាមានទម្ងន់ខ្លួន163ក្រាមទូខ្លួនស្រាប់ដោយកញ្ចក់ Corning Gorilla Glass ចំនួនទី6ប្រើប្រាស់បានស៊ីមចំនួន1ឲ្យក្រោះការពារទឹក IP65 អេក្រង់ជាប្រភេទ OLED មានទំហំ 6.1 inch resolution គឺ Full HD Plus 21:9 Radio ជាអេក្រង់ខ្នាតកុនហើយវាមានបច្ចេកវិទ្យា HDR នៅលើអេក្រង់ហើយមាន refresh rate អេក្រង់កប់ដល់ 120Hz ពិតជាកប់មែនទែនចំពោះអេក្រង់នេះវាបំពាក់ដែល RAM ទំហំ 6.8 GB ជាមួយនឹងអង្គផ្ទុកទិន្នន័យនឹងគឺ 128 GB ដល់ 256 GB ជាប្រភេទ RAM ចំនួនថ្មីហើយមានល្បឿនអ៊ីនធឺណិតនឹងលូតដល់ 5G ចំណែកឯកម្លាំងម៉ាស៊ីនគ្រឿងក្រៅខាងក្នុងវិញ Xperia 52 Max រត់ដោយ Android 11ហើយ chipset ជាប្រភេទ Qualcomm Snapdragon 865ទំហំ7 nanometer បាទជា chip កំពូលដែរប៉ុន្តែមិនកំពូលកប់ដូចផ្លាស់នោះទេហើយចំពោះ CPU ជាប្រភេទ Octa-core ល្បឿន 2.84 GHz GPU ជាប្រភេទ Adreno 650ហើយទូរស័ព្ទដៃនេះគឺមានកម្លាំងម៉ាស៊ីនប៉ុណ្ណេះគឺខ្លាំងកប់ទៅហើយបាទគឺវាខ្លាំងដូចជា Xperia 12 Max កាលពីដើមឆ្នាំដែរបាទប៉ុន្តែវាខុសតែចំណុចមួយចំនួនប៉ុណ្ណោះគឺវាបំពាក់ដោយល្បឿនអ៊ីនធឺណិតដល់ 5G បាទ12 Max ក៏លោតបានត្រឹមតែ 4G ប៉ុណ្ណោះបាទចំណែកចំណុចកាមេរ៉ារបស់វាវិញវាបំពាក់ដោយកាមេរ៉ាខាងក្រោយ3គ្រាប់ជាប្រភេទកាមេរ៉ាល្អរបស់ក្រុមហ៊ុន Sony បាទហើយកាមេរ៉ាគោល12 Megapixel មានទំហំ 24 mm ជា lens wide កាមេរ៉ាទី2 12 Megapixel aperture 2.4 ជា telephoto ទំហំ 70 mm ហើយកាមេរ៉ាទី3នឹង12 Megapixel aperture 2.2 ជា ultra wide មានទំហំ 16 mm ជាប្រភេទកាមេរ៉ាល្អអាចថតវីដេអូបាន 4K ដល់ 120 frame per second បាទកប់មែនទែនបាទគឺ120 frame per second គឺខ្លាំងជាងគេទៅហើយចំពោះកាមេរ៉ានេះបាទកាមេរ៉ាមុខរបស់ទូរស័ព្ទដៃនេះគឺមានទំហំ 8 megapixel បាទហើយវាអាចថតវីដេអូហ្នឹងបាន Full HD និង60 frame ចំពោះកាមេរ៉ាមុខហើយកាមេរ៉ារបស់វាខាងក្រោយគឺការថតកុនវាចាប់រូបភាពបានច្បាស់ល្អមែនទែនបាទគឺដូចជាកាមេរ៉ារបស់ 12 Max កាលពីឆ្នាំ2020ដើមឆ្នាំហ្នឹងដែរបាទគឺវាចាប់សម្គាល់ផ្នែកមនុស្សសម្គាល់មុខមនុស្សបានច្បាស់ល្អជាងកាមេរ៉ាទូរស័ព្ទដៃផ្សេងៗដោយសារតែវាជាប្រភេទកាមេរ៉ាស្រាយដែលស្រាយទី plus ទៀតបាទគឺកាមេរ៉ាកប់ស៊េរីចុងក្រោយបង្អស់របស់ក្រុមហ៊ុនស្រាយតែម្ដងបាទអេក្រង់របស់វានឹងពិតជាតូចហើយវែងស្អាតមែនទែនសម្រាប់បងប្អូនដែលចូលចិត្តទស្សនាវីដេអូតាមរយៈ Netflix ហើយវីដេអូតាមរយៈខ្នាតកុនហ្នឹងបាទគឺយើងបានជាមួយនឹងទូរស័ព្ទដៃចំនួនថ្មីនេះគឺយើងអាចធ្វើការមើលត្រជាក់ភ្នែកតែម្ដងជាមួយ refresh rate អេក្រង់ហ្នឹងដល់ 120Hz ទៀតបាទគឺកប់ស្រីកប់ផ្លោកតែម្ដងបាទហើយចំពោះលក្ខណៈសម្បត្តិបន្ថែមទូរស័ព្ទដៃនេះមានទំហំថ្ម 4000 mAh ជាមួយនឹងល្បឿនសាកថ្ម 21W ហើយចំពោះការសាកថ្ម wireless charge នឹងវាធ្វើបានត្រឹមតែ 15W ប៉ុណ្ណោះបាទហើយចំពោះការលេងហ្គេមនឹងក៏យើងអាចលេងបានស្មូសល្អដោយក្រុមហ៊ុន Sony នឹងបានបំពាក់ជាមួយនឹងឧបករណ៍សម្រាប់ជំរុញឲ្យការលេងហ្គេមរបស់យើងនឹងអាចដាក់ graphic បានហៃតែម្ដងបងប្អូនបាទយើងដឹងហើយថា Sony គឺជាទូរស័ព្ទដៃដែលខ្លាំងបំផុតក្នុងការមើលវីដេអូហើយការបង្ហាញរូបភាពរបស់វានឹងលូតវីដេអូនឹងបានមើលដល់ 4K បាទលើសពីទូរស័ព្ទដៃផ្សេងៗអញ្ចឹងការលេងហ្គេមរបស់យើងនឹងក៏អាចដាក់ graphic កប់បាទចំពោះ PUBG គឺថាមើលឃើញស្មៅដូចធម្មជាតិស្រស់បំព្រងតែម្ដងហើយខ្នាតវីដេអូផ្សេងៗគឺវាមើលអស់ដូចជាកាមេរ៉ាកុនដែលបានថតដល់ 4K
5K គឺវាមើលចេញទាំងអស់ចំពោះទូរស័ព្ទដៃរបស់ Sony បាទហើយ Sony នឹងគឺជាទូរស័ព្ទដៃដែលល្អដែរបំពាក់ជាមួយនឹងកម្លាំងម៉ាស៊ីនខ្លាំងប៉ុណ្ណេះបាទបំពាក់ជាមួយនឹងរចនាបថរបស់វានឹងគឺអត់ដូចទូរស័ព្ទដៃផ្សេងទេបងប្អូនបាទវាគឺដូច Sony ចំនួនមុនគឺមិនខុសប្លែកគ្នាប៉ុន្មានទេប៉ុន្តែបើយើងយកមកប្រៀបធៀបជាមួយនឹងទូរស័ព្ទដៃក្នុងក្រុមហ៊ុនផ្សេងៗគឺអត់ដូចទេទូរស័ព្ទដៃនេះគឺមាន4ពណ៌មានពណ៌ទឹកបេងពណ៌សពណ៌ខ្មៅជាមួយនឹងពណ៌ក្រហមលាយឈាមជ្រូកនេះហើយវាគឺស្អាតមួយយ៉ាងដែរសម្រាប់បងប្អូនដែលគាត់ជា fan របស់ Sony បាទនៅពេលដែលយើងកាន់ទៅការប្រើប្រាស់របស់យើងហ្នឹងក៏យើងពេញចិត្តដោយសារតែទូរស័ព្ទដៃនេះមានកាមេរ៉ាល្អហើយមានពិសេសគឺវាមានរន្ធដោតកាស 3.5 mm ថែមទៀតផងសម្រាប់បងប្អូនដែលគាត់ចូលចិត្តស្ដាប់តន្ត្រីដែលប្រើកាសផ្ទាល់ខ្លួនបាទការថតរូបភាពការថតវីដេអូហ្នឹងគឺជាប្រភេទកាមេរ៉ាកុនទៅហើយចំពោះទូរស័ព្ទដៃនេះបាទហើយការថតហ្នឹងវាមិនល្អដាច់គេប្រមាណទេពី Galaxy Note 20 Ultra ពី iPhone 11 Pro Max ប៉ុន្តែវាក៏ជាទូរស័ព្ទដៃមួយក្នុងចំណោមទូរស័ព្ទដៃដែលមានកាមេរ៉ាល្អបំផុតក្នុងឆ្នាំ2020បាទ 4K 120 frames per second ហ្នឹងគឺកប់ទៅហើយបាទហើយអេក្រង់ខ្នាតកុន AMOLED 6.1 inch ហ្នឹងគឺក៏ជាអេក្រង់ដ៏កប់បាទសម្រាប់មើលវីដេអូសម្រាប់កំសាន្តផ្សេងផ្សេងហើយមានរន្ធដោតកាសថែមទៀតផងគឺសបាយដៃតែម្ដងបាទពិសេសនោះហ្នឹងគឺរន្ធដោតកាសនឹងតែម្ដងបាទគឺគាត់អត់ចោលតំណានោះទេនៅតែប្រើប្រាស់រន្ធដោតកាសហ្នឹងពិសេសវាមានមិចសម្រាប់ record សំឡេងរបស់យើងហ្នឹងបានច្បាស់ល្អជាងពីមិចផ្សេងផ្សេងបាទហើយការស្ដាប់តន្ត្រីរបស់យើងហ្នឹងក៏ជំនួយដោយ Hi-Fi Quad DAC បាទគឺស្ដាប់តន្ត្រីរបស់យើងហ្នឹងគឺពីរោះរណ្ដំឌួងចិត្តតែម្ដងមានរន្ធ speaker stereo ចំនួន2គ្រាប់មិនលឺសំឡេងបានពីរោះរណ្ដំឌួងចិត្តមានមុខងារសម្រាប់ល្អល្អផ្សេងផ្សេងដូចជាមុខងារបិទការរំខាននៅពេលដែលយើងលេងហ្គេមហើយការប្រើប្រាស់លេងហ្គេមហ្នឹងរត់រលូនស្មូសល្អបាទគឺថាការលេងរបស់យើងហ្នឹងមិនសូវជាធ្វើឲ្យយើងមានការធុញថប់ទៅទេចំពោះទូរស័ព្ទដៃ Sony បាទខ្ញុំឆ្លាញ់បច្ចេកវិទ្យាមួយទៀតគឺវាមានកម្មវិធីសម្រាប់កាត់តវីដេអូមកជាមួយស្រេចនៅពេលដែលយើងថតវីដេអូជាប្រភេទ vlog ថតវីដេអូជាប្រភេទអីហ្នឹងគឺវាមានកម្មវិធីសម្រាប់កាត់តនៅនឹងទូរស័ព្ទដៃនឹងស្រេចមិនបាច់ចាំបាច់ឲ្យយើងធ្វើការដំឡើងនោះទេល្បឿនអ៊ីនធឺណិត 5G នៅលើកំពូលទូរស័ព្ទដៃនេះគឺអាចឲ្យយើងធ្វើការស្រោចសក់បានការប្រើប្រាស់អ៊ីនធឺណិតហ្នឹងគឺដើររលូនស្មូសល្អបាទប៉ុន្តែចំពោះទីផ្សារស្រុកយើងប្រហែលជាមិនទាន់មាន 5G ប្រើនោះទេអាចនឹង2021ទើបមានពេញលេញហើយសម្រាប់2020ហ្នឹងគឺមានតែទីផ្សារបរទេសប៉ុណ្ណោះដែលគេអាចប្រើប្រាស់ 5G បានដូចជាសហរដ្ឋអាមេរិកដូចជាប្រទេសជប៉ុនដូចជាកូរ៉េដូចជាចិនអីចឹងទៅហើយសម្រាប់កម្ពុជាវៀតណាមថៃអីប្រហែលជាមិនទាន់មានទេបាទហើយទូរស័ព្ទដៃនេះយើងឃើញថាតម្លៃរបស់វាក៏មិនថោកដែរដោយគេដាក់ pre-order នៅប្រទេសជប៉ុនរបស់ក្រុមហ៊ុន Sony ហ្នឹងគឺគេដាក់ pre-order តម្លៃ RAM 8GB 256ហ្នឹងគឺ949ដុល្លារគឺ$950បងប្អូនបាទសម្រាប់ស្តុកខ្មែររបស់យើងប្រហែលជាឡើងដល់1000ដែរហើយបងប្អូនបាទដោយការ one to mark ចេញអញ្ចឹងគឺ$1000ជាងបាទវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនគណៈពេលនេះខ្ញុំបាទវីលវ៉ាន់សូមលំអរកាយគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយ